បាទខ្ញុំបាទសូមគោរពជម្រាបសួរដល់បងប្អូនដែលកំពុងតែតាមដានទេសនានៅឆាណែលរបស់ខ្ញុំវីដេអូមួយនេះហើយវីដេអូនេះខ្ញុំបាទដកស្រង់ចេញពីកាសែតខ្មែរថៃមានចំណងជើងថា Mourning Period for Dr Beat Richner Extended by 100 Days គេថា Mourning Period ហ្នឹងអំឡុងពេលកាន់ទុកណា Mourning Period អំឡុងពេលកាន់ទុក សម្រាប់ Dr Beat Richner សម្រាប់ លោក វេជ្ជបណ្ឌិត Beat Richner Extended by ណា extended by ពន្យាពេល គឺក៏ overlay ដល់ 100 ថ្ងៃ យ៉ា 100 ថ្ងៃ the ministry of health ក្រសួងសុខាភិបាល the ministry of health ណា សម្ដៅ the ministry of health and the Kantha Bopha Children's Hospital have decided to extend the mourning period for the hospital founder Dr Beat Richner by 3 months, noting that many supporters of the beloved doctor want to pay their respect. The Ministry of Health ក្រសួងសុខាភិបាល និង មន្ទីរពេទ្យ កុមារ Kantha Bopha the Kantha Bopha Children's Hospital មន្ទីរពេទ្យ កុមារ Kantha Bopha have decided ban សម្រេចចិត្ត to extend open line the morning extended នឹង open line ណាក៏គឺក៏ធ្វើឲ្យយូរ extended open line the morning mourning ការកាន់ទុក mourning ការកាន់ទុក period អំឡុងពេលការកាន់ទុក for hospital founder សម្រាប់ លោក founder នឹង ស្ថាបនិក លោក Dr. Beat លោក បាទសំទោស លោកវេជ្ជបណ្ឌិត Beat Richner ដែលជាស្ថាបនិក របស់មន្ទីរពេទ្យ នេះ the hospital founder ស្ថាបនិក ឈ្មោះថា Dr. Beat Richner by 3 months ណា រយៈពេល 3 ខែ noting that ឯកអាចថា by នឹង មុន ណា មុនក៏បានដែរ មុនរយៈពេល 3 ខែ noting that ដោយបានលើកឡើងថា noting that ដោយបានលើកឡើងថា many supporters អ្នកគាំទ្រជាច្រើន many supporters supporter អ្នក control of the beloved doctor អ្នក control របស់ វិជ្ជបណ្ឌិត ដែលជាទីស្រឡាញ់នេះ the beloved teacher beloved doctor វិជ្ជបណ្ឌិត ដែលជាទីស្រឡាញ់ ណា want to pay their respect ចង់ pay their respect ហ្នឹង ចង់គោរព ណា ចង់ធ្វើការគៀវរៈកិច្ចគោរព ហ្នឹង want to pay their respect ចង់ គោរព ចង់ សម្ដាយ នៅ ការ គោរព ណា pay their respect សម្ដាយ នៅ ការ គោរព Dr Richard died at age 71 លោក វិជ្ជបណ្ឌិត Richard បាន ស្លាប់ នៅ បាន ទទួល មរណភាព ណា សំទោស died បាន ទទួល មរណភាព នៅ ឯ អាយុ 71 ឆ្នាំ in Zurich នៅ ក្នុង Zurich ខ្ញុំ អត់ ដឹង ច្បាស់ ដែរ ថា Zurich នៅ ណា ទេ on September the 9th នៅ ថ្ងៃ ទី 9 ខែ សីហា សំទោស បាក់ ខែ កញ្ញា September ខែ កញ្ញា ថ្ងៃ ទី 9 due to ពីព្រោះ តែ ណា due to ពីព្រោះ តែ ឬក៏ ដោយ សារ តែ ណា បូក ជាប់ គ្នា មក due to ដោយ សារ តែ a serious illness illness ជំងឺ ណា serious ណា ធ្ងន់ ធ្ងរ ជំងឺ ធ្ងន់ ធ្ងរ ឬ ក៏ yeah ជំងឺ ធ្ងន់ ធ្ងរ មួយ and mourning ceremonies ហើយ ពិធី បុណ្យ កាន់ ទុក ណា ឧបត្តរ ជាប់ គ្នា មក mourning ceremonies ពិធី បុណ្យ កាន់ ទុក began បាន ចាប់ ផ្ដើម ភ្លាម ភ្លាម ណា ឆាប់ ឆាប់ began soon នឹង ចាប់ ផ្ដើម បាន ចាប់ ផ្ដើម ឆាប់ ឆាប់ after បន្ទាប់ ពី the ministry and hospital the ministry នេះ សម្ដៅ លើ ក្រសួង ក្រសួង សុខាភិបាល ណា នឹង hospital នឹង មន្ទីរ ពេទ្យ for the public to pay ណា សម្រាប់ the public អស់ ជាប់ គ្នា មក the public នឹង សាធារណជន the public សម្រាប់ សាធារណជន ក្នុង ការ ធ្វើ នៅ ការ គោរព របស់ ពួក គេ សម្ដៅ នៅ ការ គោរព របស់ ពួក គេ pay respect បាទ បន្ទាប់ ទៀត the ceremonies were set to end ពិធី បុណ្យ នេះ នឹង set to end នឹង កំណត់ ឲ្យ បញ្ចប់ ណា set to end កំណត់ ឲ្យ បញ្ចប់ after 7 days បន្ទាប់ ពី រយៈ ពេល 7 ថ្ងៃ but have now been extended by 3 months ប៉ុន្តែ ឥឡូវ នេះ extended by ណា ពន្យា ពេល by 3 months មុន រយៈ ពេល 3 ខែ Heng Sothy deputy director of the Kantha Bopha Hospital លោក Heng Sothy
Deputy Director, Niyu Rong, Robamontipet Kantha Bopha of the Kantha Bopha Hospital, and the extension, said, some toba. Said Bani Yeta, the extension, Chokonia Pini, the extension, Cambodia Pale, the extension, Cambodia Pale, you got an open line, is due to Kupi Protai, the fact that Carpet that hand, the fact that Carpet that has so many supporters of Dr. Richer. Now, come to the trial about Richard Richer. Are still coming to mourn his death. Good no time, are still no time coming. No time more to mourn, no time more cantuk. Still coming to mourn. No time more cantuk his death, cast out death, cast out. The death of Dr. Beat Richner has affected so many people. ការស្លាប់របស់លោកវេជ្ជបណ្ឌិត Richner has affected បានប៉ះពាល់ឬក៏បានយ៉ាបានប៉ះពាល់ឬក៏មានឥទ្ធិពលទៅលើមានឥទ្ធិពលទៅលើមនុស្សជាច្រើន so many people មានមនុស្សជាច្រើនណាស់ណាគាត់បាននិយាយ due to his dedication ដោយសារតែការបូជារបស់គាត់ណា due to his dedication dedication ការបូជាណាការលះបង់ឬក៏ការបូជា due to ពីព្រោះតែការលះបង់របស់គាត់ to saving ក្នុងការជួយសង្គ្រោះ the life saving the life ជួយសង្គ្រោះជីវិតមនុស្សសំទោសជួយសង្គ្រោះជីវិតណា life នោះជីវិតរបស់កុមារកម្ពុជា of Cambodian children របស់កុមារកម្ពុជា many want to pay their respect many មនុស្សជាច្រើនណាមនុស្សជាច្រើនចង់ pay their respect ចង់សម្ដែងនូវការគោរពរបស់ពួកគេ pay their respect and we must extend ហើយយើងត្រូវតែ open line nahពន្យារពេល extend អំឡុងពេល the expand the period ពន្យារពេលអំឡុងនេះអំឡុងពេលនេះអំឡុងពេលនេះគឺអំឡុងពេលសម្ដៅលើ ceremony អំឡុងពេលពិធីបុណ្យណា by 100 days មុនរយៈពេល100ថ្ងៃ last week កាលពីអាទិត្យមុន finance minister អូនពុនសំទោសអូនពមនីរតអូនពមនីរតណាកាលពីអាទិត្យមុនឬក៏កាលពីសប្ដាហ៍មុនFinance Minister នឹងរដ្ឋមន្ត្រីហិរញ្ញវត្ថុ Finance Minister រដ្ឋមន្ត្រីហិរញ្ញវត្ថុអូនប៉ុនមនីរដ្ឋ who is also ដែលក៏ជា the chair នឹងប្រធានណា chair នឹងប្រធាន of Cambodian Kantha Bopha Foundation ប្រធាន foundation នឹងមូល foundation ណាប្រធានស្ថាចង់និយាយថាប្រធានអ្នកបង្កើតណាប្រធានអ្នកបង្កើតមន្ទីរពេទ្យគន្ធបុប្ផារបស់កម្ពុជារបស់ប្រជាជនកម្ពុជាណា foundation ប្រធានក្នុងការបង្កើតណា foundation ហ្នឹងការបង្កើត promised to keep សន្យាថានឹង keep រក្សាឬណាឬក៏ទុករក្សាឬក៏ទុកណាសន្យាថានឹងរក្សា the fund alive ឲ្យមូលនិធិណាឲ្យមូលនិធិ fund ហ្នឹងមូលនិធិសម្រាប់លើលុយមូលនិធិនេះឲ្យអឡាយនៅមានជីវិតចង់និយាយថាឲ្យវុនិធិហ្នឹងមិនសាបសូន្យនៅមានបន្តទៀតណានៅមានបន្តរហូតចង់និយាយថាព្យាបាលគឺព្យាបាលមានមូលនិធិផ្គត់ផ្គង់រហូត while he paid his respect ខណៈពេលដែរ while ខណៈពេលដែរគាត់ paid their respect បានសម្ដែងនៅការគោរពរបស់គាត់បាទអញ្ចឹងអស់ហើយបាទកសែតនេះប៉ុណ្្នឹងទេអញ្ចឹងក៏ត្រូវជម្រាបលាបងប្អូនដែរហើយបងប្អូនជួយចុច subscribe នៅ channel របស់ខ្ញុំផងដើម្បីឲ្យខ្ញុំមាននៅកម្លាំងចិត្តក៏ដូចជាទឹកចិត្តនៅការផុសវីដេអូថ្មីថ្មីតាក់ទងជាមួយកសែតហើយវីដេអូនៅក្នុង channel របស់ខ្ញុំក៏មានផុសនៅពីកន្លឹះនៃ smartphone ហើយនិង computer ផងដែរបាទហើយសូមអរគុណបងប្អូនចំពោះការតាមដានហើយសូមអធិស្ឋានរាល់កំហុសឆ្គងដែលកើតមាននៅពេលបកប្រែកសែតនេះដោយសារតែខ្ញុំបាទមានទើបតែថ្មីបាទទើបតែថ្មីទេណារៀនបកប្រែកសែតផងបាទសូមអរគុណសូមជម្រាបលា